សូមគម្រាបសួរដល់បងប្អូនអរគ្នាដែលនិយមលេងនៅឆ្នាំយួនថ្ងៃនេះលោកគ្រូមហាជ័យសូមចេញនៅលេខប្រចាំតម្រុយប្រចាំថ្ងៃប្រចាំម៉ោងប្រចាំថ្ងៃតែម្ដងសម្រាប់បងប្អូនអរគ្នាដែលនិយមចាក់ឆ្នាំយួនការរំលឹកដដែលគឺ channel របស់លោកគ្រូក៏មានលេខVIP ដែរលេខ VIP នេះគឺយើងចេញមួយថ្ងៃឲ្យតាមលេខទេរសារលេខនេះគឺយើងទិញពីគេមកអញ្ចឹងណាមួយខែគឺគេយកធូរថ្លៃដែរអញ្ចឹងមួយខែហ្នឹងគេឲ្យត្រូវប្រហែលជា2ឬក៏3លេខទេអញ្ចឹងនៅក្នុងខែនេះគឺយើងត្រូវបាន2ដងហើយដែលលេខដែលគេឲ្យហ្នឹងប្រហែលជាអាចនៅ2 3ដងទៀតណាក្នុងមួយសប្តាហ៍ក៏អាចឲ្យមួយអញ្ចឹងទៅអញ្ចឹងសម្រាប់បងប្អូនគ្នាដែលចង់បានលេខ VIP អាចខមមិនខាងក្រោមបានណាដោយសារយើងចេញលេខ VIP មុនម៉ោង12មុនម៉ោង12មិនអាចចេញមុនម៉ោង12បានទេដោយសារលេខនេះគេបោះឲ្យជាមិនទាន់ដែរជាយើងអាចដាក់ចេញពីព្រឹកឬក៏ពីយប់ទេអញ្ចឹងមិនដល់ពេលថ្ងៃទេដែលយើងអាចខមមិនតបទៅវិញបានចឹងថ្ងៃដែរសូមអស់លេខតម្រុយពិសេសតម្រុយពិសេសគឺមិនលេខ2គឺលេខតម្រុយដែលយើងឲ្យសម្រាប់បងប្អូនលោកគ្នាយកទៅចាក់ប្រចាំថ្ងៃប្រចាំម៉ោង1កន្លះម៉ោង4ម៉ោង6ហ្នឹងឯងយើងអាចគុណ6ប៉ុសគុណណាយើងចាក់6ប៉ុសគុណទៅព្រោះលេខនេះឲ្យទៅ3ខ្ទង់ចឹងនៅក្នុងមួយខ្ទង់បងប្អូនអាចជិតគេថាគុណយក6ប៉ុសតែម្ដងទៅពេលថ្ងៃពេលល្ងាចឬក៏ពេលយប់ចឹងទៅណាចឹងលេខនេះដែរគឺយើងមានឲ្យរហូតដល់ទៅ3ខ្ទង់តែម្ដងគឺមានប៉ុស A ប៉ុស B ប៉ុស C ប៉ុស D យើងបងប្អូនអាចចាក់ទៅពេលយប់ពេលថ្ងៃតែម្ដងកុំចាក់តាមពេលមកពេលកុំថាឲ្យតែពេលព្រឹកតែចាក់ទៅពេលថ្ងៃចឹងអត់បានទេតម្រុយហ្នឹងគឺយើងគុណគូមកតាមក្បួនរបស់គេដែរទេក្បួនជាងវិបផ្សាយរបស់គេមកតែម្ដងណាมันមាននៅណាទូទាយទេគឺយើងមានក្បួនក្នុងការគិតចឹងគឺលេខខ្ញុំនឹងឲ្យចុងវីដេអូនេះតែម្ដងគឺមាន3ខ្ទង់ណាសម្រាប់លេខ3ខ្ទង់មកលេខ2លេខហើយសម្រាប់វីដេអូក្រោយទៀតគឺយើងនឹងមានលេខ2ខ្ទង់ឲ្យផ្សេងទៀតសម្រាប់ឲ្យដូចចាត់ទាំងអស់គ្នាចឹងខ្ញុំសូមអរគុណណាស់សម្រាប់អរគុណតាមដានទស្សនាកុំភ្លេចចុច Subscribe ឬក៏ដាក់ឬក៏ដឹងដើម្បីតាមដានព័ត៌មានបន្ថែមព័ត៌មានផ្សេងទៀតទៅនឹងដើម្បីឆ្នោតនេះផងដែរសូមអរគុណសូមជម្រាបលា